12សញ្ញាបញ្ជាក់ថាបញ្ហាក្នុងជីវិតអ្នកកើតពីការគិតច្រើនហួសហេតុពេក1អ្នកផ្ដោតតែលើលទ្ធផលដ៏ល្អឥតខ្ចោះជាជាងដំណើរការល្អឥតខ្ចោះ2អ្នកតែងតែសុបិនអំពីអនាគតឬជីវិតដ៏ល្អឥតខ្ចោះជាជាងការរស់នៅក្នុងពេលបច្ចុប្បន្ន3អ្នកខ្វះការណែនាំច្បាស់លាស់អំពីគោលដៅជីវិត4អ្នកមិនព្រមផ្លាស់ប្ដូរបើទោះបីជាដឹងថាការផ្លាស់ប្ដូរតូចតាចអាចដោះស្រាយបញ្ហារបស់អ្នកបានក៏ដោយ5អ្នកធ្វើការងារច្រើនប៉ុន្តែមិនបានទទួលផលនាំឲ្យអ្នកមានអារម្មណ៍តានតឹងនិងអស់សង្ឃឹម6អ្នកតែងតែគិតថាវាមិនអាចទៅរួចបើធ្វើអ្នកនឹងបរាជ័យអ្នកចូលចិត្តវិនិច្ឆ័យអ្នកដទៃគិតអវិជ្ជមាន ជាបញ្ហាអំពីភាពទន់ខ្សោយភាពផ្លូវចិត្តរបស់អ្នក8អ្នកតែងតែខ្លាចអ្នកដទៃវិនិច្ឆ័យលើខ្លួនអ្នកគិតវិជ្ជមានលើខ្លួនអ្នកនិងបដិសេធលើរូបអ្នក9អ្នកមានចំណង់ចំណូលចង់ផ្លាស់ប្ដូរអ្វីមួយក្នុងជីវិតប៉ុន្តែចិត្តរបស់អ្នកបែរជាជំពាក់នឹងអតីតមិនព្រមផ្ដោតលើរឿងថ្មីទាល់តែសោះ10នៅពេលអ្នកព្យាយាមធ្វើអ្វីមួយហើយបរាជ័យអ្នកតែងតែស្វែងរកដំណោះស្រាយភ្លាមជាជាងសួរខ្លួនឯងនៅសំណួរថ្មីថ្មី11អ្នកតែងតែស្រមៃអំពីអ្វីដែលអ្នកចង់បានប៉ុន្តែអ្នកមិនដែលចាប់ផ្ដើមធ្វើវាទេ។